ណាឧទាហរណ៍ទី1 mind your head ប្រយ័ត្នប៉ះក្បាលដូចគ្នាយើងទៅដើរលេងនៅអង្គរវត្តក៏ដោយទៅដើរលេងនៅប្រាសាទណាមួយក៏ដោយយើងទៅឃើញគេដាក់ mind your head ដោយសារអីអ្នកខ្លះទៅគាត់អញ្ចឹងទៅពេលខ្ពស់ខ្លាចគាត់ងើបឈរឬក៏គាត់ដើរទៅវាប៉ះក្បាលអញ្ចឹងបានគេទៅសេហ្នឹងមកដើម្បីសូមស្វាគមន៍សាជាថ្មីមកកាន់ការសិក្សាភាសាអង់គ្លេសជាមួយ teacher អញ្ចឹងឯនេះឈើបានលើកយកនៅចំណុច grammar ដែលសំខាន់មួយទៀតហើយគឺតាក់ទងជាមួយនឹង imperative sentence ហើយគ្នាយើងប្រកាសជាធ្លាប់បានឃើញការប្រើប្រាស់ឬក៏ធ្លាប់បានឃើញការសរសេរជាប្រយោគដូចជាសរសេរថា go home early ឬក៏ do homework អីចឹងហើយប៉ុន្តែប្រហែលជាអ្នកខ្លះគាត់បានដឹងហើយថាហ្នឹងជាប្រយោគរបស់បង្គាប់បញ្ជាអ្នកខ្លះទៀតក៏អត់ទាន់បានដឹងថាហ្នឹងជា imperative sentence ដែរហើយឆ្ងល់ទៀតថាចុះ subject នៅណាមិនបានទៅសេ verb មកដើរតួជា subject បានចឹងអញ្ចឹងថ្ងៃនេះឈើនឹងស្រាយចម្ងល់របស់គ្នាយើងឈប់ឲ្យឆ្ងល់ហើយឈើលែងឲ្យឆ្ងល់តាក់ទងជាមួយនឹងរបស់ឬក៏តាក់ទងជាមួយនឹងប្រយោគនឹងទៀតហើយប៉ុន្តែមុននឹងចូលដល់មេរៀនរបស់យើងឈើសុំគ្នាយើងឲ្យជួយ follow page ឈើឬក៏ជួយ share ហើយនឹងជួយចុច subscribe YouTube របស់ឈើដើម្បីទទួលបាននៅមេរៀនវេយ្យាករណ៍ក៏ដូចជាមេរៀនវាក្យស័ព្ទថ្មីទៀតអញ្ចឹងមុននឹងចូលដល់ការបកស្រាយពីមេរៀនលម្អិតឈើចង់បញ្យល់ប្រាប់គ្នាយើងនិងចង់បកប្រែពីប្រយោគហ្នឹងឲ្យគ្នាយើងស្ដាប់សិនថា imperative sentence ប្រែថារបស់បង្គាប់បញ្ជាអញ្ចឹងនៅពេលដែលយើងដឹងថារបស់បង្គាប់បញ្ជាយើងត្រូវដឹងពីការប្រើប្រាស់របស់វាអញ្ចឹងនេះឈើលើកយកពីចំណុចដែលយើងអាសាឃើញគេប្រើអញ្ចឹងរបស់បង្គាប់បញ្ជានឹងគេប្រើដើម្បីអីណាគ្នាយើងអញ្ចឹងតើគេប្រើរបស់បង្គាប់បញ្ជានឹងដើម្បីអីទី1គឺដើម្បីស្នើសុំនរណាម្នាក់ឲ្យធ្វើរឿងអីមួយឲ្យយើងអាហ្នឹងគេហៅ make a request ណាដើម្បីស្នើសុំគេឲ្យធ្វើរឿងអីមួយឲ្យយើងទី2គឺ give order ប្រកបបញ្ជាហាម5ណាជាដំបូន្មាន to give advice អីជាដើមហ្នឹង to give order ឬក៏ advice អញ្ចឹងផ្ដល់ដំបូន្មានឬក៏បង្គាប់បញ្ជានរណាម្នាក់ឲ្យធ្វើរឿងអីមួយឲ្យយើងអាហ្នឹងគឺជាការប្រើប្រាស់ imperative sentence អញ្ចឹងបន្ទាប់ពីយើងដឹងពីការប្រែរបស់វាថារបស់បង្គាប់បញ្ជាបន្ទាប់ពីយើងដឹងថាវាប្រើដើម្បីអីឥឡូវយើងចូលទៅមើល form របស់វាគេហៅថារូបមន្តរបស់វាមួយអញ្ចឹងរូបមន្តរបស់វាមានជាហូហែគ្នាយើងដូចជាគ្នាយើងបានឃើញអញ្ចឹងគឺឈើលើកមកនៅទីនេះគឺទី1គឺយើងប្រើពាក្យ please ហ្នឹងដូចជាភាសាខ្មែរបើយើងថាសូមឬក៏សូមមេត្តាអីអាហ្នឹងយើងប្រើដើម្បីឲ្យវាព្រោះស្ដាប់ឲ្យវាតំណងស្ដាប់អញ្ចឹងណាកុំឲ្យចេញមកឆ្កងធ្វើនេះធ្វើនោះអញ្ចឹងទៅអាហ្នឹងណាយើងស្នើសុំគេឲ្យធ្វើរឿងអីមួយឲ្យយើងហោះ please do homework sorry please do your task quietly អញ្ចឹងប្រែថាសូមមេត្តាធ្វើនៅកិច្ចការរបស់អ្នកដោយស្ងៀមស្ងាត់អញ្ចឹងកុំធ្វើលឺពេកកុំធ្វើបែបមួម៉ៅក្តៅក្រហាយពេកធ្វើបែបស្ងៀមស្ងាត់ទៅកុំឲ្យរំខានដល់អ្នកដតីដែលនៅអង្គុយគៀនយើងហ្នឹងណាឧទាហរណ៍យើងទៅហាងកាហ្វេអញ្ចឹងទៅយើងធ្វើកិច្ចការរបស់យើងអូអ៊ូអនិយាយលឺអញ្ចឹងទៅអាហ្នឹងអត់ទេអញ្ចឹងគេប្រើពាក្យហ្នឹងឃើញទេនៅពេលដែលយើងនិយាយលឺយើងធ្វើលឺយើងធ្វើកិច្ចការរបស់យើងលឺពេកគេប្រាប់យើង please do your task quietly សូមមេត្តាធ្វើកិច្ចការរបស់អ្នកដោយស្ងៀមស្ងាត់ឬក៏ពេលខ្លះយើងនៅក្នុងថ្នាក់ហ្នឹងយើងធ្វើកិច្ចការងាររបស់យើងប៉ុន្តែយើងដើររំខានគេយើងអ៊ូអមួយគេនិយាយមួយគេមកអីចឹងទៅហ្នឹងឈើប្រាប់ឬក៏មិត្តភក្តិរបស់យើងប្រាប់ថាធ្វើកិច្ចការរបស់អ្នកឯងហ្នឹងឲ្យស្ងៀមស្ងាត់ទៅកុំលោឡាពេកឧទាហរណ៍ទី2 please wait with patiently sorry please wait here please wait here patiently សូមមេត្តារងចាំនៅទីនេះដោយអំណត់ដោយភាពអត់ធ្មត់
អញ្ចឹងសូមមេត្តារងចាំនៅទីនេះដោយភាពអត់ធ្មត់ឧទាហរណ៍ទី3គឺ please stay calm សូមរក្សានៅភាពស្ងប់ស្ងាត់សូមរក្សានៅគេហៅថាលំនឹងនៃផ្លូវចិត្តអញ្ចឹងណាកុំឆោឡោកុំឈូឆរឧទាហរណ៍ទី4 please don't be made អាហ្នឹងបើនិយាយភាសាខ្មែរយើងនិយាយអាក្រក់ស្ដាប់សូមមេត្តាកុំឆេវឆាវសូមមេត្តាកុំបាត់បង់សតិអញ្ចឹងអញ្ចឹងឈរត្រឡប់មក form របស់យើងវិញ please plus ជាមួយនឹង base verb អញ្ចឹង base verb គ្នាយើងត្រូវដឹងតើ base verb ហ្នឹងអីគេគ្នាយើងដឹងឯ base verb អីគេ base verb បើយើងនិយាយទៅគឺជាកិរិយាសព្ទខ្ទង់ទី1អញ្ចឹង base verb ហ្នឹងគឺជាកិរិយាសព្ទខ្ទង់ទី1ឧទាហរណ៍ go do make អីហ្នឹងហើយពួកអាហ្នឹងគឺអត់មាន s អត់មាន es អត់មាន ies ទេណាគ្នាយើងអាហ្នឹងគេហៅថា base verb អាហ្នឹងគេហៅ base verb ឯងអញ្ចឹងនេះយើងឃើញនេះមាន please ហើយ comma យើងដាក់ comma ក៏បានអត់ក៏បានដែរកន្លែងនេះនេះ comma នេះហ្នឹងយើងដាក់ក៏បានអត់ក៏បានណាអញ្ចឹង please ហើយ comma base verb plus ជាមួយនឹងចុចអានេះជាឧទាហរណ៍ដែលឈើលើកមកឥឡូវយើងចូលទៅមើលការឧទាហរណ៍ទី2ហើយនឹងរូបមន្តទី2គឺវាមិនខុសគ្នាពេកទេពីរូបមន្តទី1គ្នាយើងព្រោះដោយសារតែគ្រាន់តែឈើគេហៅថាconverse វាណាពី please នៅខាងមុខដូរមក please នៅខាងចុងប្រយោគវិញអញ្ចឹងគ្នាយើងចេះតែមួយទៅគឺចេះទាំងពីរហ្នឹងឯងឧទាហរណ៍ទី1 do your task quietly please អាហ្នឹងជាការស្នើសុំគេហៅ make a request ហ្នឹងសូមមេត្តាណាធ្វើកិច្ចការរបស់អ្នកដោយស្ងៀមស្ងាត់មើល please wait here patiently សូមមេត្តារងចាំនៅទីនេះដោយសេចក្តីអំណត់តែភាពអត់ធ្មត់ចឹងទៅកុំលោឡាពេកចឹងទៅគេនៅចាំនៅនឹងច្រើនដែរទៅដូចយើងចាំយន្តហោះចាំរថភ្លើងចាំឡានក្រុងអញ្ចឹងណាចឹងកុំលោឡាពេកគង់ឲ្យមកដល់ឯងគ្រាន់មុននឹងក្រោយចឹងទៅព្យាយាមរៀនធ្វើភាពអំណត់អត់ធ្មត់នឹងឲ្យបានច្រើនទៅកុំមួម៉ៅពេកទី3 stay calm please កុំឆោឡោពេកនៅឲ្យស្ងាត់ស្ងាត់មើលកុំខឹងមើល don't be made please កុំខឹងមើលកុំមួម៉ៅមើលកុំអន់ចិត្តមើលអញ្ចឹងណាឥឡូវយើងចូលទៅដល់ទម្រង់ទី3ការប្រើប្រាស់ទី3ហើយយើងមើលតិចទៅទម្រង់ទី3អញ្ចឹងទី3គឺគេប្រើប្រាស់ base verb នឹងដដែលដូចឈើបានលើកឡើងអញ្ចឹង base verb គ្នាយើងដឹងហើយគឺកិរិយាសព្ទខ្ទង់ទី1ហើយអត់ប្រែប្រួលទេអញ្ចឹង run ទី1នេះ run fast fast នេះជា adverb គ្នាយើងហើយ fast នឹងអត់ប្រែប្រួលទេវានៅតែអញ្ចឹង run fast រត់ឲ្យលឿនអានឹងប្រាប់ give order ហ្នឹង give order run fast រត់ឲ្យលឿនបើមិនរត់លឿននេះឆ្កែខាំឡើយឆ្កែដេញខាំឡើយបើមិនរត់ឲ្យលឿនទេមានគ្រោះថ្នាក់ឡើយមួយទៀត speak loudly និយាយឲ្យលឺពេលដែលយើងឡើងធ្វើបទបង្ហាញឡើងអីយើងនិយាយខ្សឹបគេស្ដាប់អត់បានទេអញ្ចឹងតើយើងនិយាយលឺបានគេស្ដាប់បានគេស្ដាប់យល់ឧទាហរណ៍ទី3 speak respectively មានន័យថាការនិយាយស្ដីរបស់យើងនឹងឲ្យមានសុជីវធម៌ឲ្យគោរពគេគោរពឯងផងកុំនិយាយលើសលួសកុំនិយាយខ្លាំងពេកកុំនិយាយបែបអត់មានសិលធម៌អត់មានសុជីវធម៌អត់ចេះគោរពចាស់ទុំឬក៏អ្នកជុំវិញខ្លួនអញ្ចឹងណាទី4ឧទាហរណ៍ទី4គឺ sit properly អញ្ចឹងអង្គុយឲ្យត្រឹមត្រូវអង្គុយឲ្យបានរៀបរយsit properly អញ្ចឹងយើងចង់ឲ្យគេអង្គុយឲ្យរៀបរយអង្គុយឲ្យត្រឹមត្រូវប្រាប់គេថា sit properly អាហ្នឹងយើង give order យើងបញ្ជាមកឲ្យ sit properly យើងប្រាប់គេ
ឥឡូវចូលដល់ form ទី4របស់យើងគឺ base verb plus ជាមួយនឹង adjective base verb plus ជាមួយនឹង adjective ប៉ុន្តែគ្នាយើងត្រូវស្គាល់ទៀត base verb របស់am is are ហ្នឹងឯគេ base verb របស់ to be ហ្នឹងឯគេ base verb របស់ to be ហ្នឹងគឺ be ហ្នឹងឯងនេះឃើញទេ be ហ្នឹងគឺជា base verb តទៅពេលដែលយើងបំបែកវាទៅគឺទៅជា am is ហើយនឹងare អញ្ចឹង be គឺជា base verb ហើយយើងប្រើ be plus ជាមួយនឹង adjective អាហ្នឹងក៏ជា base verb ដែរហើយកន្លែងហ្នឹងគឺពេលខ្លះឈើអត់សូវឃើញមានដូចថាអ្នកខ្លះក៏ទើបរៀនអង់គ្លេសថ្មីថ្មីអញ្ចឹងទៅក៏អត់ទាន់ចេះប្រើអញ្ចឹងក៏យើងរៀនទៅយើងមើលទៅហើយវីដេអូរបស់ឈើគ្នាយើងអាចមើលម្ដងពីរដង3ដង4ដងអញ្ចឹងទៅតាមដែលយើងអាចយល់បានហើយយើងយកបិទយកអីមកកត់សិស្សបាក់ឌុបអីក៏ត្រូវដែរហ្នឹងយើងរៀនទៅអញ្ចឹង base verb គេយ៉ាស័ព្ទខ្ទង់ទី1 plus adjective អញ្ចឹងយើងត្រូវរើទៀតតើ base verb ហ្នឹងគេ base verb ហ្នឹងគឺ to be ហ្នឹងឯងណាហ្នឹង adjective យើងប្រើមួយ adjective យើងប្រើ be ហើយ plus base verb ឧទាហរណ៍ be honest ស្មោះត្រង់តិចទៅកុំវាយវាយពេក be silent កុំលោឡាពេកស្ងាត់ស្ងាត់ be agile and careful be agile and careful រហ័សរហួនហើយនឹងប្រយ័ត្នប្រយែងផងគេហៅថាកុំរហ័សរហួនប៉ុន្តែសស្លាក់សស្លើកអាហ្នឹងពាក្យខ្មែរយើងសស្លាក់សស្លើកអញ្ចឹងឧទាហរណ៍ទី4 be careful អានេះមិនមែនមកពាក្យណាគ្នាយើង be ហើយដកឃ្លាឲ្យបាន careful with your speech សូមប្រយ័ត្នជាមួយនឹងពាក្យសម្ដីរបស់អ្នកបើពាក្យមួយទៀតគេថា watch your mouth watch your mouth ហ្នឹងប្រយ័ត្នបែកមាត់ហ្នឹងណាគ្នាយើង watch your mouth ហ្នឹងប្រយ័ត្នបែកមាត់ឥឡូវចូលដល់ទម្រង់ទី5ទម្រង់ទី5គឺ base verb ដដែលប៉ុន្តែបូកជាមួយនឹងនាម noun មានអីខ្លះមាន cat មាន dog មាន hat មាន helmet មានelephant មានអីចឹងទៅមាន book មានអីចឹងណាអញ្ចឹងឈើលើកមកទី1ណាឧទាហរណ៍ទី1 mind your head ប្រយ័ត្នប៉ះក្បាលដូចគ្នាយើងទៅដើរលេងនៅអង្គរវត្តក៏ដោយទៅដើរលេងនៅប្រាសាទណាមួយក៏ដោយយើងទៅឃើញគេដាក់ mind your head ដោយសារអីអ្នកខ្លះទៅគាត់អញ្ចឹងដល់ពេលខ្ពស់ខ្លាចគាត់ងើបឈរឬក៏គាត់ដើរទៅវាប៉ះក្បាលអញ្ចឹងបានគេទៅសេហ្នឹងមកដើម្បីជា order ដើម្បីជាប្រាប់យើងដើម្បីបង្ហាញប្រាប់យើងថាបើអត់ប្រយ័ត្នទេប៉ះក្បាលអញ្ចឹង mind your head នេះឃើញទេ mind your head ប្រយ័ត្នទង្គិចក្បាលប្រយ័ត្នប៉ះក្បាល go home early today everyone ណាអញ្ចឹងទៅផ្ទះរៀងលឿនតិចទៅថ្ងៃហ្នឹងអ្នកទាំងអស់គ្នា do homework ធ្វើកិច្ចការផ្ទះកុំខ្ជិលពេកថាអត់បានបន្ទុកទី4 raise your hand if you have any question សូមមេត្តាលើកដៃបើសិនបើអ្នកមានចម្ងល់ហ្នឹងគាត់ជាការស្នើសុំអីចឹងណាចំណុចទី6គ្នាយើងចំណុចចុងក្រោយនៃមេរៀនរបស់យើងឯហ្នឹងគឺយើងប្រើ don't be ហើយ plus adjective ឃើញទេ be មកទៀតហើយគ្នាយើង be ហ្នឹងគឺជា base verb ហ្នឹងឯង don't be plus adjective ឧទាហរណ៍ទី1គឺ don't be too fickle with your girlfriend or boyfriend ហ្នឹងទៅកុំសាវ៉ាជាមួយនឹងមិត្តស្រីឬក៏មិត្តប្រុសនឹងពេកកុំសាវ៉ាពេកអញ្ចឹងទៅឈប់សាវ៉ាខ្លះទៅស្មោះត្រង់ខ្លះមើលទី2 don't be lazy កុំខ្ជិលពេកកុំខ្ជិលពេកទី3 don't be afraid of speaking in public កុំព្រួយបារម្ភកុំភ័យព្រួយឬកុំភ័យខ្លាចពេកក្នុងការនិយាយជាសាធារណៈហ្នឹងឈរ experience ផ្ទាល់មកគឺនៅ
public áមានន័យថានៅទីសាធារណៈឬក៏អ្នកដែលអត់ស្គាល់អីគឺឈរដែលហ៊ាននិយាយអីឬក៏នៅខាងក្រៅក៏ដោយឈរដែលសូវហ៊ានមាត់ហ៊ានកហ៊ាននិយាយច្រើននេះអត់សូវហ៊ានទេព្រោះខ្លាចគេហ្មងហើយនិយាយទៅខ្លាចតែខុសអញ្ចឹងអត់ហ៊ាននិយាយអញ្ចឹងយើងត្រូវរៀនអាហ្នឹងរៀនដែរណារៀនកាត់បន្ថយភាពភ័យខ្លាចនៅក្នុងទីសាធារណៈទី4ឧទាហរណ៍ទី4 don't be shy កុំអៀនពេកអញ្ចឹងគេប្រើ don't be plus ជាមួយនឹង adjective ដើម្បីបញ្ជាក់ពី imperative sentence នឹងដែរអញ្ចឹងជាចុងបញ្ចប់នៃវីដេអូឈើស្នើសុំគ្នាយើងឲ្យជួយ subscribe ក៏ដូចជាជួយ follow ហើយនិង share page ឈើម្នាក់មួយផងហើយយើងចប់មេរៀនយើងទៅនេះប៉ុន្តែឈើចង់បញ្ជាក់កន្លែងនេះបន្តិចបញ្ជាក់កន្លែងនេះមុននឹងយើងចប់ឈើចង់បញ្ជាក់កន្លែងចំណុចទី5ណាគឺកិរិយាសព្ទកិរិយាសព្ទគឺ base verb ហ្នឹងកិរិយាសព្ទខ្ទង់ទី1ហ្នឹងហើយបូកជាមួយនឹង noun ឃើញទេ noun អានេះជា noun ណា noun phrase គ្នាយើងនេះ noun phrase អញ្ចឹង mind your head ដូចគ្នាយើងទៅដើរលេងភ្នំឬក៏ទៅដើរលេងនៅអង្គរវត្តដូចឈើបានលើកឡើងអញ្ចឹងទៅដើរលេងនៅគ្នាយើងទៅដើរលេងនៅអង្គរវត្តក្តីគ្នាយើងទៅដើរលេងនៅភ្នំក្តីគ្នាយើងទៅដើរលេងនៅកន្លែងផ្សេងក្តីហ្នឹងគេតែងតែទៅសេបំរាមគេការ request ជាការ request សុំទោសជាការប្រាប់យើងថាត្រូវប្រយ័ត្នមួយនេះត្រូវប្រយ័ត្នមួយនោះចឹងទៅចឹងគេទៅសេឃើញទេអាហ្នឹងគេសរសេរគេប្រើ imperative sentence គេសរសេរឥឡូវឧទាហរណ៍ដូចយើងទៅលេងភ្នំជីសូរហើយយើងរៀងខ្ពស់ដែរចឹងទៅពេលយើងដើរវាគេខ្លាចក្បាលរបស់យើងហ្នឹងប៉ះជាមួយនឹងអឺប៉ះជាមួយនឹងថ្មនៅខាងលើហ្នឹងអញ្ចឹងគេប្រាប់យើងmind your head ណាសូមមេត្តាប្រយ័ត្នប៉ះក្បាលអញ្ចឹងបើអត់ប្រយ័ត្នទេប៉ះហើយអញ្ចឹងគេប្រើ imperative sentence ដើម្បីសរសេរពីហ្នឹងគ្នាយើងបើរៀនហើយគ្នាយើងដឹងគ្នាយើងចាំសម្គាល់មើលទៅលេងកន្លែងណាមួយគឺឃើញហើយអញ្ចឹងយើងបញ្ចប់វីដេអូត្រឹមហ្នឹង